សេចក្តីរាយការណ៍ពិស្ដារបាទលោកនិងកញ្ញាជាទីមេត្រីពលរដ្ឋខ្មែរជាច្រើនចំនួនមកហើយតែងតែមានជំនឿអរូបិយទៅតាមរបៀបរស់នៅតាមហេតុការណ៍អ្វីមួយដែលបានកើតឡើងនៅក្នុងជីវភាពប្រចាំថ្ងៃនិងទៅតាមសម័យកាលនីមួយៗជំនឿខ្លះបានកើតឡើងមកហើយក៏រលុបបាត់ទៅវិញចំណែកជំនឿខ្លះទៀតក៏កើតឡើងមកហើយក៏នៅដកជាប់នៅក្នុងផ្នត់កំណត់របស់ប្រជាពលរដ្ឋរហូតមកដូចជាជំនឿលើការដាក់ទំនាយឬបណ្ដាសានិងការដាក់ទណ្ឌកម្មលើរូបនិមងជាដើមតើទីមុងមានអត្តន័យនិងប្រវត្តិយ៉ាងដូចម្តេចខ្លះនៅក្នុងជំនឿខ្មែរនោះបាទសូមអញ្ជើញលោករនាងស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទជុំវិញរឿងនេះដូចតទៅជំនឿលើពិធីដាក់ទំនាយឬបណ្ដាសាលើបុគ្គលណាម្នាក់នៅក្នុងសង្គមតាមរយៈដុតទីមុងកាន់តែមានភាពពេញនិយមខ្លាំងឡើងខ្លាំងឡើងក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះបច្ចុប្បន្នជំនឿនេះមិនត្រឹមតែកើតមានចំពោះពលរដ្ឋនៅក្នុងស្រុកអ្នកកាន់ព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាជាយូរលង់ណាស់មកហើយប៉ុណ្ណោះទេសម្បីតែសហគមន៍ខ្មែរនៅឯនេសមុទ្រតាមបណ្ដាប្រទេសមហាអំណាចដែលមានវិជ្ជាសាស្ត្រជឿនលឿនស្ទើរផុតកំពូលទៅហើយនោះក៏នៅតែប្រកាន់តាមជំនឿបែបអរូបិយនេះនៅឡើយដូចជាសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីកាណាដានិងអាមេរិកជាដើមពួកគេកំពុងតែមានជំនឿលើការដុតរូបទីមងទីមងដែលគេនាំគ្នាដុតនោះគឺជារូបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគេចាត់ទុកជានិមិត្តរូបនៃជនអន្តពាលបាត់ដៃប្រឡាក់ឈាមប្រជាពលរដ្ឋស្រុកត្រង់បំផ្លាញទ្រព្យសម្បត្តិជាតិរំលោភសិទ្ធិមនុស្សបំផ្លាញលទ្ធិប្រជាធិបតេយ្យដែលគេប្រឹងប្រែងតស៊ូស្វែងរកដោយលំបាកនោះកុំដាក់ប្តីឲ្យវាចូលរស់លោហៈកំពីចុះទៅ30000ឆ្នាំមក30000ឆ្នាំដាក់បដាសាវារឹបសំខៃបាទរឹបតែកាប់ខ្លាំងប៉កែកុំឲ្យលោកហ៊ុនសានក៏មានជំនឿលើពិធីដាក់ទំនាយឬដាក់បណ្ដាសារូបលោកតាមរយៈដុតរូបទីមងនេះដែរដោយចាត់ទុកពិធីនេះជាជំនឿរបស់ខ្មែរហើយលោកក្រើកក្រោតយ៉ាងខ្លាំងចំពោះទង្វើនេះព្រមទាំងគំរាមកុំឲ្យធ្វើពិធីនេះជាដាច់ខាតបើមិនដូច្នោះទេលោកនឹងតាមវាយដល់ផ្ទះមកច្រឡំធ្វើបាតកម្ម2013អត់ហ៊ានណាសម្ដែងកលាហោមប្រាប់ទៅទូរ៉ាវីកានថាអាយដាមប្រាប់ពួកអ្នកធ្វើបាតកម្មស្រុកខ្មែរអបិយជំនឿស្រុកខ្មែរអបិយជំនឿបាទហ៊ានតែធ្វើរូបហើយដុតរូបច្បាស់ជាមានរឿងហើយខ្ញុំប្រោប្រាច់ពេលហ្នឹងបាទហ៊ានតែធ្វើរូបអាអីទីវោរូបខ្ញុំយកទៅរត់អញតាមវាយដល់ផ្ទះហើយប្រាក់ហើយទីងមុងគឺជារូបសំណាកដែលគេសាងឡើងប្រដូចទៅនឹងរូបមនុស្សពិតនៃបុគ្គលណាមួយឬរូបសត្វអ្វីមួយដែលមើលទៅគួរឲ្យខ្លាចហើយរូបផ្លាស់ទៀតមើលទៅគួរឲ្យចង់សើចរបៀបជាកំ plock កំ plain ជាដើមទីងមងត្រូវបានអ្នកស្មូនឬអ្នកធ្វើវាឡើងដោយឆ្នៃប្រឌិតតាមកំណត់រៀងៗខ្លួននិងតាមសម័យកាលដោយស្របនឹងជីវភាពរស់នៅប្រចាំថ្ងៃផងបើតាមវចនានុក្រមខ្មែររបស់សម្ដេចព្រះសង្ឃរាជជួនណាតអាចហៅបាន2យ៉ាងគឺទីងមងឬតាមងដែលថាពាក្យនេះប្រហែលជាជាប់មកពីកាលជំនាន់ដើមដែលខ្មែរប្រើភ្នងជាទេសកោកាលណាដែលកូនក្មេងតូចៗយំកិច្ចកុកភ្នងអ្នកថែរក្សាកូនក្មេងនោះតែងតែនិយាយបន្លាចថាទីងមងមងគឺមានន័យឬស្មើនឹងពាក្យថាខ្លាខ្លាដើម្បីឲ្យកូនក្មេងនោះខ្លាចនៅសៀមហើយលែងយំលុះចំណេចេកាតរៀងមកពលរដ្ឋខ្មែរក៏ប្រើរូបរំសម្ពុតជាដើមដាក់បញ្ឈរនៅក្នុងទីស្រែចំការដើម្បីបន្លាចសัตว์មិនឲ្យចុះឬក៏ចូលស៊ីផលដំណាំនោះថាតាមងឬទីងមងលោកគ្រូអាចារ្យនឹងជាព្រឹទ្ធាចារ្យមួយរូបសុំមិនបញ្ចេញព្រះនាមឲ្យដឹងថា
ទីងមងត្រូវបានអ្នកមានជំនឿនិយមប្រើប្រាស់ស្ទើរតែគ្រប់សម័យកាលរូបទីងមងនេះក្រៅពីគេធ្វើសម្រាប់ឲ្យចាំស្រែចំការដើម្បីបណ្ដេញចាបនិងសត្វចង្រៃដទៃទៀតនោះនាសម័យកាលបន្តបន្ទាប់មកទៀតក៏គេប្រើប្រាស់សម្រាប់បណ្ដេញឧបទ្រពចង្រៃនៅក្នុងភូមិនិងប្រើនៅក្នុងពិធីដាក់ទំនាយឬបណ្ដាសាបុគ្គលចង្រៃបំផុតដែលនាំឲ្យអន្តរាយដល់សេចក្តីសុខសាន្តរបស់អ្នកភូមិដោយសារតែពួកគាត់មិនអាចធ្វើអ្វីចំពោះបុគ្គលនោះបានក្រៅតែពីធ្វើឲ្យរលត់រលាយតាមរយៈពិធីសាសនាតាមជំនឿដោយដុតរូបតំណាងបុគ្គលនោះចោលតែម្ដងលោកគ្រូអាចារ្យរូបនេះបញ្ជាក់ថាពិធីទាំងនោះតែងតែទទួលបានផលស័ក្តិសិទ្ធិកន្លងមកសហគមន៍មានចំនួនដីធ្លីជាមួយក្រុមហ៊ុនវិនិយោគដីសម្បត្តិរបស់រដ្ឋដូចជានៅសហគមន៍បឹងកក់ក្នុងរាជធានីភ្នំពេញសហគមន៍ឡពីងឃុំតាចេះខេត្តកំពង់ឆ្នាំងក៏ធ្លាប់ធ្វើពិធីនេះដែរពាក់ព័ន្ធជាមួយនឹងសំណើសន្តិភាពអរិយដរធានសមរណានៅថ្ងៃថ្មីទៅទៀតំណាងសហគមន៍បឹងកក់កញ្ញាបើសោភាបានឲ្យដឹងថាពិធីនេះធ្វើដូចជាពិធីបុណ្យសពមែនទែនដូច្នោះដែរដោយមានភ្លេងពិណពាទ្យភ្លេងខ្លងខែកសម្រាប់ហែសពទីមុខនោះដោយចងកអូសតាមដងផ្លូវសាធារណៈនិងមានពាក្យពេចន៍បណ្ដាសាដោយបាចឬរោយអំបិលម្ទេសស្រោចឈាមទៅលើសពទីមុខនោះក្រៅពីនេះទៀតរូបទីមុខដែលតំណាងឲ្យអ្នកពាក់ព័ន្ធរួមមានតំណាងក្រុមហ៊ុនមន្ត្រីក្នុងរបបដឹកនាំរបស់លោកហ៊ុនសែនមានទាំងមន្ត្រីតុលាការផងដែលពួកគេចោទថាបានខុបខិតគ្នាជាប្រព័ន្ធរំលោភយកដីផ្ទះសម្បែងរបស់ពួកគាត់ព្រមទាំងចាប់ពួកគាត់ដែលជាជនរងគ្រោះដាក់គុកទាំងអយុត្តិធម៌ថែមទៀតផងនិយាយរួមទៅពួកយើងចាប់ផ្ដើមធ្វើពីនោះតាំងពី2010មកដោយសារយើងអស់ជំនឿទៅលើប្រព័ន្ធតុលាការអស់ជំនឿទៅលើផ្នែកច្បាប់អស់ជំនឿទៅលើថ្នាក់ដឹកនាំមួយចំនួនតែតែដឹកនាំគ្នាមកដើម្បីខ្លន់ដីរបស់ប្រជាពលរដ្ឋអីចឹងជាដើមហើយមានរៀបចំដូចជាបាយសីអំបិលម្ទេសហើយយើងមានអាទិញជាឈាមមួនអីទៅដើម្បីជួយទៅលើទីមុខនឹងដើមហើយគោលដៅដែលយើងធ្វើទីមុខនឹងមានដូចជាមេត្រីចៅក្រមប្រាជ្ញាឬមួយក៏អ្នកដែលយកប្លង់ដីបកជាពលរដ្ឋអីចឹងជាដើមហើយក្រោយមកទៀតគឺពួកខ្ញុំបានធ្លាប់ធ្វើទីមុខដែលបានបញ្ជាសម្រាប់លោកដឹកកម្មលៃហើយមានទាំងវិធីអញ្ញាចៅក្រមអីចឹងទៅពួកយើងធ្វើជាច្រើនដងហើយហើយពួកយើងធ្វើទាំងអស់ហ្នឹងគឺតាមបែបស្របដឹងពីមុនមកតាមតណតមកពីចាស់ចាស់ហើយចាស្ត្រីសហគមន៍ឡពីងម្នាក់បានថ្លែងនៅក្រៅការប្រពៃថាពួកគាត់មានជំនឿនេះដោយឃើញជនធ្វើអំពើអាក្រក់មកលើប្រជាពលរដ្ឋទទួលផលកម្មតបវិញជាបន្តបន្ទាប់ឡងមកពួកខ្ញុំបានធ្វើឃើញថាស័ក្តិសិទ្ធិអ្នកដែលពាក់ព័ន្ធរឿងនៃរបស់អ្នកឡពីងបានកក់សំណងទីនេះក្នុងនេះជាដើមនេះគាត់បានទទួលកម្មផលនៃការដែលពួកខ្ញុំដាក់ដាក់ទៅឡាចាមានស្លាប់បន្តបន្ទាប់គឺមេភូមិស្លាប់អបិញ្ញាអ្នកពាក់ព័ន្ធស្លាប់អបិញ្ញាដែររួមទាំងអភិបាលខេត្តលោកទូកនេះផងគាត់ក៏ស្លាប់ដែរដោយសារគាត់ពាក់ព័ន្ធនឹងរឿងដីធ្លីរបស់ពលយើងដែរអញ្ចឹងយើងបែរមកជឿជំនឿអរបៃវិញព្រោះថាបារមីទាំងឡាយក៏ផងថាសិទ្ធគាត់មិនគុំគ្រងការពារប្រជាពលរដ្ឋដែលស្មោះត្រង់ព្រោះស្វ័យបន្តែតឡាការមើលមិនឃើញប្រជាពលរដ្ឋខ្ញុំត្រីក្រមិនប៉ុន្តែបារមីសាសិទ្ធនឹងតាគុំគ្រងបារមីទាំងអស់នេះលោកមិនយល់ឃើញលោកនឹងដាក់ទនកម្មទៅដល់អ្នកដែលជំនុំអំពីលើពួកយើងខ្ញុំអញ្ចឹងលក្ខណៈដែលយើងធ្វើគឺធ្វើទៅគោលការណ៍របស់ការមេរបស់ព្រះអង្គបាទតែ
ស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យព្រះតេជគុណបុត្របន្ទិញមានថ្នាក់ដឹកការថាជំនឿនេះកើតមានមុនព្រះពុទ្ធសាសនាទៅទៀតហើយការប្រារព្ធពិធីនោះបុរាណបានកត់ត្រានៅរបៀបធ្វើពិធីនិងបាលីគាថាមួយចំនួនសម្រាប់សូត្រឧទ្ទិសក្នុងពិធីនោះផងធ្វើនេះមិនមែនសម័យសម័យនឹកឃើញធ្វើទេគឺមានរឿងមួយនៅក្នុងជំនឿមុនពុទ្ធកាលមានន័យថាមុនពុទ្ធត្រាស់ដឹងវាជាង2563ឆ្នាំក្រោយនេះឯងអញ្ចឹងវាយើងកើតមុននោះទេអញ្ចឹងវា2 3000ឆ្នាំមកហើយហើយក្នុងពេលមានពុទ្ធសាសនាហើយសម័យមហានគរខ្មែរយើងក៏ប្រើប្រាស់អបិយជំនឿរួមនឹងបច្ចេកទេសដែលចេះនិយាយជាមួយសត្វកំរៃឲ្យជួយដឹកថ្មពីភ្នំកលែនមកធ្វើអង្គរកើតបានពូព្រះតេជគុណក៏បានបង្ហាញនៅបាលីគាថាដែលអ្នកធ្វើពិធីត្រូវសូត្រដាក់បណ្ដាសាក្នុងសម័យបច្ចុប្បន្ននេះមួយវគ្គក្នុងចំណោមបាលីគាថាជាច្រើនវគ្គផ្សេងទៀតដែលមានលំនាំដូចពីសម័យដើមចឹងវាសូត្របលីដាក់ទំនាយឬក៏ដាក់បណ្ដាសានឹងវាសូត្រថាអោមិរលីមហារលីរលីទៀងយុះរលួសទៀងនាមហ៊ុនសែនអេតេនាមកោសពេតោចបច្ចុប្បន្នងនាយកកម្ពុជារាជេប៊ុនរានីអេតេនាមកោតិរជាណោចហ៊ុនសែនអេតេនាមកំពុទ្ធធីតរានងកុលញ្ចតិរជាណងវិយៈមរណកាលង្គិឆន្ទិអនាគតេកាលេបាបកោហ៊ុនសែនអតិនាមកោឧទ្ធៀងបាបោអវង្សរោនិរយេថានេហន្តិយេជានីបាបកោសព្វថានេវិនាសន្តិតេជានីពតំចភរិយំចសកលនិរយេថានេទុកតឹងអតនោហន្តិកាលពីឆ្នាំ2013ក្នុងអំឡុងពេលគណៈបកប្រឆាំងធ្វើមហាបាតកម្មទាមទាររោគយុទ្ធធរជូនម្ចាស់ឆ្នោតនៅទីលានប្រជាធិបតេយ្យចិត្តស្ពាននេះក្បែរផ្សារចាស់ក្នុងរាជធានីភ្នំពេញព្រះតេជគុណបុត្របន្ទិញក៏បានធ្វើពិធីសាសនាដាក់បណ្ដាសាសូត្រមន្តអាគមផងដែរដែលពិធីនោះបានបាញ់ចំឈ្មោះបុគ្គលនាយករដ្ឋមន្ត្រីចាស់វសាគឺលោកហ៊ុនសែនតែម្ដងមនុស្សសាណាងមនុស្សសាណាងជាយោហនតុជាយោហនតុប្រាជីតោប្រាជីតោយោពុកឡោយោពុកឡោបាបាំងបាបាំងក្រតិក្រតិសោពុកឡោសោពុកឡោនាមិនាមិហ៊ុនសែនតេជោហ៊ុនសែនតេជោវិនិស្សតន្តិវិនិស្សតន្តិអសេសតតោអសេសតតោអោមិសទីស្វាហាអោមិសទីស្វាហាស្វាហាយៈស្វាហាយៈនមអាអ៊ូនមអាអ៊ូស្វាហាយៈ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 អន្តរាយឲ្យញោមអ្នកណាដែលប្រព្រឹត្តអំពើបាបក្នុងសាសនាត្រូវតែអន្តរាយតែទោះយ៉ាងណាអ្នកស្រាវជ្រាវអរិយធម៌ខ្មែរលោកបណ្ឌិតអង្គជូលៀនដែលតែងតែសិក្សាស្រាវជ្រាវពីជំនឿរបស់ខ្មែរមានប្រសាសន៍ថាជំនឿអរូបីដូចជាការដាក់ទំនាយតាមរយៈការដុតរូបទីមុខនេះលោកមិនទាន់ឃើញមានការកត់សម្គាល់ក្នុងគម្ពីរឬឯកសារណាមួយឲ្យពិតប្រាកដថាបានកើតមានពីពេលណាមកនោះទេបាទនេះដូចនិយាយមកយើងគឺជាគូរូបឆ្នាំងអីនេះគឺគូសមុខអក្រក់ដើម្បីបដិញ្ញាហើយណាមួយគេដាក់នៅវត្តលំផ្ទះខ្លួនឯងហ្នឹងដើម្បីឲ្យគ្រូចូលមកណាដូចនៅគូនៅទៅធ្វើជារូបមនុស្សឬទៅសម្ដៅណាណាណីដូចអត់ទៅដែរឃើញប៉ុន្តែហ្នឹងគឺគ្រាន់តែថាធ្វើមុនបងកំណត់ហ្នឹងសាឡាតឲ្យខ្មោចទីចេញតែខ្មោចកុំឲ្យចូលតែបើយូរយូរទៅវាទៅជាកត់កផ្សេងលេងផងធ្វើមុខធ្វើមុខទីអីជាករណីអីចឹងណាសាស្ត្រាចារ្យរូបនេះបន្តថាលោកធ្លាប់តែឮថាមានជំនឿមួយបែបដែលអ្នកជឿធ្វើជារូបសំណាក់មនុស្សដែរតែមិនធំនិងមិនបើកចំហដោយគេធ្វើរូបទីមុខនោះទេអ្នកស្រុកនិយមហៅជំនឿនោះថាជាការធ្វើអំពើដើម្បីបំបែកបំបាក់ចំណងស្នេហាឬគ្រួសារប្តីប្រពន្ធជាដើមជំនឿនេះគេច្រើននិយាយតគ្នាឲ្យដឹងថាមានការសូនរូបតុក្កតាធ្វើអំពីក្រមួនឬធ្វើអំពីវត្ថុអ្វីមួយ
ដោយឧបកិច្ចថាជារូបមនុស្សដែលគេដៅទុកហើយគេយករូបនោះទៅធ្វើពិធីជាសម្ងាត់មួយដោយមានសូត្រមន្តអាគមអមអាមផងតាមរបៀបរបស់គ្រូដែលគេជឿថាចេះធ្វើអំពើអាបធ្មប់និយាយថាអ្នកណាធ្វើអំពើនឹងស្អប់អ្នកណាទៅឧបកិច្ចទេណា03 3រូបតូចមួយអញ្ចឹងទៅគេលាក់ពីឈើឬក៏ស្អីនឹងប្រកបទៅខ្ញុំក៏មិនដឹងដែរអានឹងយើងបានឃើញទៅចិត្តទៅរឿងលាក់ទៅគឺយកមនុស្សនឹងទៅកប់ក្នុងទីឬក៏ទៅដាក់នៅបាត់ទីក្រាមអញ្ចឹងទៅណាវាក្តៅវាជាការវិញ្ញាណអំពើម្យ៉ាងទៀតមកដូចថាមនុស្សជាចង់ណែគំផ្លានយ៉ាងដូចណែជីវិតបីប្រទុនទេណាវាចំណែនដោយសារខ្លួនឯងរឿងស្អីមួយទៅក៏មានដែរវាទៅធ្វើជារូបមនុស្សប្រុសមនុស្សស្រីហ្នឹងឃើញទី3អឹកឯងដូចខ្ញុំថាអញ្ចឹងណាហ្នឹងហើយអានេះដូចនិយាយទៅនិយាយមកចឹងធ្វើទៅឲ្យបែកខ្នងខ្លួនគ្នាយកបោះចងមាននៃតែមនុស្សដូចខ្នងខ្លួនគ្នាបានជ្រើសរើសវិញទៅគ្នាណាបែកខ្នងនេះចងទៅហើយជួនកាលអូលីគីថាវាយកទៅដាក់នៅក្រោមចក្រានក្រោមអីទៅគូក្តៅហើយធ្វើឲ្យទៅទៅទៅទៀតនេះអាហ្នឹងវាចូលដូចជាខំធ្វើគឺមានពាក្យគេគេហៅបងចំណាយហ្នឹងតែវាអាចមានស្អីស្អីលោកបណ្ឌិតអង្គជូលៀនបញ្ជាក់ថាទោះបីមានជំនឿបែបនេះក្តីក៏មិនមានការអះអាងឲ្យប្រកាសថាការធ្វើអំពើនោះស័ក្តិសិទ្ធិប៉ុណ្ណានោះទេពលគឺគ្រាន់តែជាអារម្មណ៍របស់អ្នកជឿទៅតាមគ្នាតែប៉ុណ្ណោះចំណែកចំពោះជំនឿលើការដុតរូបទីមងវិញព្រះតេជគុណបុត្របន្តិញមានធរណដីកាបញ្ជាក់ថាការធ្វើពិធីនេះស័ក្តិសិទ្ធិឬក៏មិនស័ក្តិសិទ្ធិបានផលតិចឬក៏ច្រើននោះគឺអាស្រ័យលើចំនួនអ្នកចូលរួមតិចឬក៏ច្រើនមានទឹកចិត្តពុះពៀមោះមុតប៉ុណ្ណានោះលទ្ធផលក៏សម្រេចបានតាមនោះដែរអាត្មាចម្រើនពរឧទាហរណ៍ខាងដើមថាតើញាតិញោមនៅជឿធម្មបិលប្រៃបើជឿធម្មបិលប្រៃអបិយជំនឿប្រៃអញ្ចឹងប៉ុន្តែគឺថាអោយប្រៃធំប៉ុណ្ណាញាតិញោមត្រូវជឿប៉ុណ្ណឹងញាតិញោមរួមគ្នាធ្វើឲ្យបានចម្រើនគ្នាប្រៃព្រាមហើយព្រះតេជគុណមានធរណដីកាបន្តថាតាមការកត់សម្គាល់តាមរយៈការធ្វើពិធីដាក់បណ្ដាសារបស់សហគមន៍មានចំនួនដីធ្លីនៅក្នុងរាជធានីភ្នំពេញទៅលើអ្នកមានអំណាចប្រធានក្រុមហ៊ុនវិនិយោគមន្ត្រីតុលាការដែលខុបខិតគ្នារំលោភប្លន់យកដីផ្ទះសម្បែងរបស់ប្រជាពលរដ្ឋនោះក៏ឡោមមកឃើញថាមានលទ្ធផលគួរឲ្យកត់សម្គាល់ដែរយើងឃើញថាសង្គមខ្មែរយើងចាំងពីឆ្នាំ2013មកដែលស្មារតីគេឃើញធ្វើដោយខ្លួនឯងទៅឃើញថាការបួងសួងតាមបែបអបិយជំនឿអូសទីងមុងដុតក្តារបញ្ជុះដុតខ្មោចដុតអីនេះបានជោគជ័យពីឆ្នាំ2013គឺធ្វើនៅមុខតុលាការកំពូលក្រុងភ្នំពេញដោះលែងអ្នកស្រីយ៉មបុប្ផាម៉ោង6ល្ងាចគេដោះចេញអាត្មាសូត្រធ្វើមួយថ្ងៃវាងាកថ្ងៃនោះដល់ពេលខែ5ឆ្នាំ2014យើងបានធ្វើក្តារបញ្ជុះពុកបង្កក់បានធ្វើទីងមុងធ្វើអីអូសខ្មោចជុំវិញ Start Olympic បាន2ជុំកន្លះក្បែរបាន3ជុំក៏ទទួលដំណឹងថាគេដោះលែងក្រុមសហជីព25នាក់ពួកទេងសវឿនវ៉ាន់ពើណែហើយអានឹងជោគជ័យទី2អាជោគជ័យទី3ដែលអាត្មាធ្លាប់ទទួលបានជោគជ័យគឺអ៊ីឈៀនដែលដេញបាញ់អាត្មាមក9កន្លះយុគនៅស្រុកសាលាក្រៅខេត្ត3លានអាត្មាមកសូត្រធួរនៅបឹងកពីងពួយបានប្រហែលជា3ថ្ងៃអ៊ីឈៀនធ្លាក់ពីទូនាទីអភិបាលខេត្ត3លានដូច្នេះរឿងជំនឿអបិយជំនឿនឹងទីធ្វើបានជោគជ័យណាស់មកហើយក្រៅពីវិធីដុតរូបទីមងដាក់បណ្ដាសាទៅលើបុគ្គលអាក្រក់ណាមួយនោះគេក៏ឃើញមានការនិយមធ្វើពិធីភ្ជាប់ជាមួយគ្នានោះដែរគឺពិធីបួងសួងសូមឲ្យអ្នកដែលមានសេចក្តីល្អស្មោះត្រង់ទាំងឡាយព្រមទាំងប្រទេសជាតិនិងសហគមន៍របស់ពួកគេទទួលបាននូវសេចក្តីសុខចម្រើនរុងរឿងនិងជៀសផុតពីគ្រោះចង្រៃផងទាំងពួងសូមឲ្យវិធីអន្តរាយជនបំផ្លាញជាតិបំផ្លាញសង្គមជនពុករលួយអ
សេរីសួស្តីកើតមានដល់ប្រជាពលរដ្ឋខ្មែរអ្នកស្នាជាតិខ្មែរទាំងអស់គ្នាខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន។